ភាពខុសគ្នារវាង Gmail និង Email គ្នាស្ដាប់ច្រឡំទេដោយសារតែមានសំណួរគ្នាយើងបានសួរអំពីភាពខុសគ្នារវាង Gmail និង Email អញ្ចឹងខ្ញុំសូមធ្វើការបកស្រាយអំពីចំណុចនេះអញ្ចឹងដើម្បីបកស្រាយអំពីចំណុចនេះខ្ញុំសូមធ្វើការបកស្រាយអំពីចំណុចនីមួយៗ Email មកពាក្យពេញថា Electronic Mail ឬក៏យើងអាចហៅថាសារ Electronic ដែលសារ Electronic នេះគឺយើងអាចផ្ញើឯកសារជាប្រភេទអក្សររូបភាពឬក៏ file ពីឧបករណ៍មួយទៅឧបករណ៍មួយបានតាមរយៈអ៊ីនធឺណិតហើយដើម្បីផ្ញើនៅ email ឬក៏សារ electronic នេះបានគឺយើងត្រូវប្រើនៅ email service provider មានដូចជា Yahoo Mail, Outlook និង Google ហើយចំពោះ Gmail Gmail មកពេញថា Google Mail ហើយ Gmail នេះគឺជាប្រភេទនៅ email service provider មួយដែលអនុញ្ញាតឲ្យអ្នកប្រើប្រាស់អាចផ្ញើនៅ email ពីអ្នកប្រើប្រាស់ម្នាក់ទៅអ្នកប្រើប្រាស់ម្នាក់ទៀតឬក៏ច្រើនអ្នកទៀតបានដោយគ្រាន់តែស្គាល់នៅ Gmail address ហើយក្នុងចំណោម email service provider ទាំងអស់ Gmail គឺមានការពេញនិយមខ្លាំងជាងគេដោយសារតែ Gmail បានផ្ដល់ឲ្យអ្នកប្រើប្រាស់នូវភាពងាយស្រួលជាមួយនឹង UI ឬក៏ user experience ហើយផ្ដល់នូវការរក្សាទុកទិន្នន័យដោយឥតគិតថ្លៃចំនួន 15GB ផងដែរហើយ Gmail ក៏អាចអនុញ្ញាតឲ្យយើងភ្ជាប់នៅconnection រវាង service បោះ email ផ្សេងទៀតដូចជា Google Drive ដូចជា Google Calendar ឬក៏កម្ម service ផ្សេងផ្សេងទៀតដែល Google មានផងដែរយើងគ្រាន់តែមាន Gmail មួយទេយើងអាច connect ប្រើប្រាស់នៅ service ផ្សេងផ្សេងទៀតបានហើយអញ្ចឹងសរុបជារួមមក email គឺជាប្រភេទសារ electronic មួយតែប៉ុណ្ណោះអញ្ចឹងដើម្បីផ្ញើ email បានគឺគេត្រូវប្រើនៅ email service provider Yahoo Outlook ឬក៏ Gmail ហើយគ្នាប្រកាសជាឃើញនៅលើ website មួយចំនួននៅពេលយើងចុះឈ្មោះគេប្រកាសជាទៀមទានៅ email address email address ហ្នឹងគេសំដៅទៅលើ Yahoo ក៏បាន Outlook ក៏បាន Google ក៏បានប៉ុន្តែបើសិនជាគេដាក់ថា Google address គឺប្រកាសជាទៀមទានៅ Google តែមួយប៉ុណ្ណោះយើងអាចប្រើ Yahoo ឬក៏យើងអាចអត់អាចប្រើ Outlook mail បាននោះទេអញ្ចឹងគ្នាយើងចំណាំកុំឲ្យមានការយល់ច្រឡំបន្តទៀតដូចខ្ញុំបញ្ជាក់អញ្ចឹងជួយផ្ញើ email ឲ្យខ្ញុំផងមិនមែនជួយផ្ញើ Yahoo ឬក៏ Gmail ឲ្យខ្ញុំផងទេអញ្ចឹងពាក្យហ្នឹងគឺយើងនិយាយត្រូវទេជួយផ្ញើ email ឲ្យខ្ញុំផងតាមរយៈ Google ឬក៏តាមរយៈ Gmail អូខេអរគុណច្រើនមែនសង្ឃឹមថាគ្នាយើងយល់អំពីចំណុចនេះហើយខ្ញុំព្យាយាមបកស្រាយអស់ហើយបើសិនជាគ្នាយើងនៅមានចង្អល់អីទៀតអាចជួយ comment ឲ្យខ្ញុំដឹងខាងក្រោមផងឬក៏ខុសទាស់កន្លែងណាអាចជួយ feedback ឲ្យខ្ញុំដឹងផងអូខេអរគុណច្រើនបាយបាយជួបគ្នានៅវីដេអូក្រោយទៀត